សួស្ត so ីអ្នកគ្រានសូមស្វាគមន៍មកកាន់មេរៀនវេយ្យាករណ៍ភាសាអង់គ្លេសរបស់យើងហើយនេះគឺជាមេរៀនទី80ដែលយើងនឹងនិយមអំពី The Gerund After Prepositions បានន័យថា Gerund ត្រូវបានគេប្រើនៅខាងក្រោយ Preposition យើងរៀនបានពីរកន្លងមកហើយមុខងារសំខាន់ៗរបស់ Gerund ទី1គឺ Gerund as a subject បានន័យថា Gerund ត្រូវបានគេប្រើជាប្រធានបន្តទៀត gerund after certain verb បានណា gerund ទៅបានគេប្រានតែខាងក្រោយកិរិយាសព្ទមួយចំនួនឥឡូវមេរៀននេះគឺនិយាយថា gerund after prepositions បាននេះណា gerund ទៅបានគេប្រានតែខាងក្រោយ preposition តោះអញ្ចឹងយើងទៅមើល slide បន្តបងប្អូនអូខេនេះគឺជា slide បន្តរបស់យើងគេនិយាយថា she is good at swimming ឃុំណា add នេះគឺជា preposition ទៅហ៎ហើយ យើងប ана ថានាងបកការខាងហ ਾਇ តបកការខាងការហ ਾਇ តមិនមែនបកការខាងកំពុងហ ਾਇ តទេអត់ទេគឺបកការខាងការហ ਾਇ ត I'm thinking of applying for a new job ខ្ញុំកំពុងគិតដល់ការដាក់ពាក្យអកការងារថ្មី We found the house by using this map ពួកយើងរកផ្ទះនេះឃើញដោយការប្រើផែនទីនេះអញ្ចឹងគេថា តាមរកបងប្អូនរបស់គេទាំងអស់គ្នាគេនិយាយថា when we want to use a verb after a prepositions we use the gerund នៅពេលដែលយើងចង់ប្រើកិរិយាសព្ទហើយនៅក្រោយធ្នាក់ទៀតនោះគឺកិរិយាសព្ទហ្នឹងត្រូវតែជា gerund it's act like a noun មានថា gerund ដើរតួដូចនាមអញ្ចឹងឧទាហរណ៍ she is good at tennis មានប្រកាសខាងលេប្រកាសខាងតេនนิសកីឡាធ្នីអញ្ចឹងយើងអាចនិយាយថា she is good at Play tennis. Yo playing tennis នាងប្រកែកខាងលេងកីឡា tennis របស់គ្នាតែប៉ុណ we'll okay. ្្នឹងហ៎ playing ហ្នឹងគឺដើរទូជានាងណា playing tennis ហ្នឹងគឺដើរទូជានាង we x line now នាងអូខេអញ្ចឹងងាយងាយគេអហើយទៀតហើយគេឲ្យបំពេញកិរិយាសព្ទដោយຫມາຍវាចូលទៅក្នុងទ្រងជា run ហើយស្ថានភាពខាងខ ாய் prep season ទាំងអស់អ្នកនាងអរគ្នាអូខេយើងមាន worry about អ <trym> ្នកនាងបាយឆ្ងល់តាវរីគឺគេប្រើមួយ about dream of talk about តើយើងនិយាយថា phrasal verb ទៅមុខទៀតយើងនិយាយនឹងឲ្យច្បាស់វិញជ្រៅតិចព្រោះ main phrasal verb អូខេ before before ក៏តើទូជា pre season ណាព្រោះខាងក្រោយ before ក៏យើងប្រើ verb បានជា believe យើងប្រើមួយ in tired យើងប្រើមួយ of happy about interested in good and នេះអត់មានអីទេហើយតោះយើងចាប់បណ្ដានធ្វើលំហាត់ We talk about ល ਾਈ ហ្នឹងគួរដាក់កិរិយាស័ព្ទវិញគេ We talk about ធម្មតាគឺ married យើងប្រើមួយ get married ទៅអញ្ចឹងគឺដាក់ getting married We talk about getting married one day អញ្ចឹង lookup get ចោលមួយអូខេលេខ2 I bought some new clothes before នេះគឺត្រូវដាក់មានពាក្យ to អញ្ចឹងគឺដាក់ going ទៅអញ្ចឹង going ni go young going to the interview ខ្ញុំបានតែសំលៀកបំពាក់ថ្មីមួយចំនួនមកទៅទៅសម្ភាសអញ្ចឹងលោកពាក្យ go ចាំមួយទៀតទៅ they believe in អូខេជឿថាអឺលែងនេះយើងគួរដាក់ពាក្យ teaching អូខេ teaching អញ្ចឹង believe in teaching children to look after themselves អូខេជឿថាការបងរៀងក្មេងជឿទៅលើការបងរៀងក្មេងៗឲ្យមើលចេះ ឲ្យចេះមើលភាសាព្រុណៃអូខេយើងលោកពាក្យទីជោមួយទៀតកុំឲ្យច្រឡំហើយលេខ6គេនិយាយថា I'm tired of life នឹងគេថា the same job all the time អង្គុយតែប្រាពាក្យ do ណ no. ា do the job អូខេអូខេ I'm tired of doing the same job all the time ខ្ញុំធុញឬក្នុងការធ្វើការងារតតែតែលរហូតពេលយើងលោកឌូចោមួយទៀតកុំឲ្យច្រឡំលេខ7 is very happy about about okay exam in the piece pass yeah, the there uh, he about long job you pass the exam យ៉ា yeah? ង she is very happy about passing all her exam យ៉ាង look pass ចោលមួយទៀតលេខ8 were you interested in need a pilot a pilot កងឡានយ៉ាង becoming ត្រូវណាតើណាចាប់អារម្មណ៍ក្នុងការខ្លាយជីអូខេយ៉ាង become តែជា becoming យ៉ាង look become ចោលមួយទៀតអឺលេខ9 We're not very good at saving money, okay? Money may be a sale, look, John. She learned to play the piano well by practicing, okay? By practicing every day, okay? ចឹងមេរៀនយើងមានតែប៉ុណ្្នឹងទេហើយអរគុណសម្រាប់ការមើលវីដេអូហ្នឹងហើយសូមចូលទៅ Subscribe Channel YouTube Cambodian's Learning Lipo ដើម្បីទទួលបានវីដេអូថ្មីៗជាប្រចាំថ្ងៃហើយអ្នកអរគុណអាចសិក្សាវាតាមលំដាប់លំដោយអរគុណ